មកតិចទេឡៃនៅខ្លះមកអើយមើលណាយយមកយយអូមកកំឡៃស្ដាយកូននឹងអង្គុយតនៅស្ងៀមហើយតក្រៅវាឃើញវាដេញហើយជួយជួយអូយូផ្លើងលេងយូផ្លើងទៅដេញវាយមែនអោគ្រូវត្តនៅខាងក្រៅវត្តក្រៅវត្តលោកលេងអូមកទីមើលបាប៉ណាវនេះខ្ញុំក្បងមិញពីរក្បងមិញមិនតិចទេនៅប្រហែលពីនេះមេបាទមានមានមេមានអីទៀតបាទមើលលើកសំបុកទីមើលលើកសំបុកទីគេសំបុកមើលអូយណោមេម៉ែមកកូនមេណោមកកូនអូនមកខ្ញុំដាក់ទៅនោះណែមើលសរសរីនឹងកូនអូមេហេបងអូកែកែមិនដែរយកដែរនេះយកមកអើមើលមុខនេះយកមកទីអូជំនាញណាស់អូមកគ្នាមកវាស្រែកយកអូម៉ាល់ផងយកល្បីផងអូម៉ាល់ដេញតិចម្នាក់តា2 3មេយើងរួចខ្លួនណាស់វាលេងហ៊ានតិចទៀតហើយវាហត់ទេចង់ឲ្យធំតិចទៅចង់បានចេះហៅនិយាយអ្នកថតវិញអ្នកគ្រូពុតមកមួយទាំងមូលហ្នឹងមើលតែចង់ចកេះខោអាតិចរត់ដល់ហៅដល់យកឃុំវាក់ខ្ញុំដាក់លើហ្នឹងអាយ៉ាអូវ៉ាល់ស្ទឹកពុតដល់កាល7ឆ្នាំមុនមកអូម៉ាល់ណ៎អងវ៉ាយ៉ាបងគ្រូតឿឲ្យខ្លាំងសែជប់ស្វាយតលាក់ពីលើដើមឯបានអាយ៉ាស៊ីអាចកូនហ្នឹងតាប់តាពីងតាដែលកំប៉ុងទីអីអេទីកំប៉ុងខាអាខាបាវឯតាមកាមេរ៉ាសវត្ថិភាពអីចៅឯសចាប់ស្រូបហ្នឹងឥឡូវគ្រូវុតប្របួលមកយកអូម៉ាល់អត់ហ៊ានអត់ទេគ្រូឈួរមើលចាំមើលតកូនសិស្សធ្វើឲ្យគ្រូនាំប្លង់ទៅដាក់ប្លង់អញជួបឆាច់ធៀងអត់នៅណាណានេះទៅហើយជួបទៅតាមដុតបានបងជួបទៅគុកកាពីតោះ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 យើងមីក្មេងនៅណាហើយកំទៅបានទេចេញដំណើទៅយកអូម៉ាល់បងប្អូនមកឃើញវីដេអូនេះសូមជួយ share ជួយ likeម្នាក់មួយផងបាទនេះគ្រូវុតគាត់ឲ្យខ្ញុំជួយថតឲ្យគាត់ហើយគាត់ចង់ធ្វើវីដេអូផុសតាម Facebook អីចឹងបងប្អូនសូមជួយគាំទ្រផងបាទបកាកំប្រកាននេះនិយាយលេងទៅខុសត្រូវអីមិនបាទតោះយើងទៅទាំងអស់គ្នាចិត្តយប់ហើយបាទអត់ហ៊ានយកថ្ងៃព្រោះអូម៉ាល់ធំដែរជិះមើលទៅមើលមកធំមកជិះមើលគេយកបានប៉ណ្ណាប៉ណ្ណីចាំមើលយកបានចាស់ចាស់ដល់ឯងថាអីមកអ៊ូម៉ាល់មកមេសឡប់10មេបើហើយឥឡូវគ្រូវុតទៅសាក់មើលហ្នឹងនោះដល់ដើមនោះជិតដល់ហ៎ចាស់ខឹកដែរនោះមិនត្រឹមសំបុកសัตว์ឲ្យមានស្រាំងតលេនោះនឹងទៀតណែនគឺមិនទៅវុតមកដែរណាទៅនោះអ៊ូម៉ាល់នោះបាំងលឹកឈើអូណែមើលមើលមួយមេវានៅហៅឡាតាន់ចូលសំបុកហ្នឹងហៅពីខាងនោះមក
ញ៉ាំហុងយកខ្លាយទុកបក់វាហើយអេឆាបអីឆាបអូមអីហងអស់ចាំរើជាតោះអាណានដល់បាល់ហើយនេះលើរត់រត់ដាក់មករុញរុញរុញដាក់ឲ្យខែឲ្យយងបន្តិចអូអាកុំឡាមកមកមកតិចអត់ទេមិរឡូវិញនៅខាងត្បូងទៀតអត់ទៀតទៅទៀតទៅតាមនេះគូតាក្រោមបាញ់យកមកខែយកមកមកទៅទៅបាញ់មកនេះចាំឆ្បាំងឆ្បាំងឡូតកៅទលាក់មកឆ្បាំងក្រោមមកយកយកឆ្បាំងមកខែមកនោះច្បាំងអាណានដុតក្រោមចេះតិចវាដេអីវាកៅទលាក់មកឆេះនៅឆេះអូអត់តន់ឆេះផងអូតិចទៀតឆេះអាឈើក្នុងហ្នឹងវាភ្លើងយើងឆេះខ្លាំងហើយភ្លើងពុំឆេះនោះហឹងកំពុងតែឆេះតែឃើញមកនេះគាត់នៅទៅតែម៉េចក្នុងឯកៅទលាក់អរ៉ាត់យកច្បាំងមកទីមករកអើយយួរមកលីចឹងណែអូអូបងពូដល់មេអូម៉ាល់ហៅព្រៀតលឺលើខាងលើដល់ញ៉ាំមិនយ៉ាងម៉ាក់ទេញ៉ាំកោរដាក់កាមេរ៉ាពូនអង្គប់គេដុតរួចទៅវាឲ្យអាលាត់អស់លីងឆែអស់ឯតោនោះមើលឃើញសំបុកឯតោនោះតែម៉េចអីហ្នឹងកាត់ទៅវិញអត់ដាក់អីវានៅលើហើយលើនោះតើជួយមេពេញលើក្បាលហ្នឹងចាស់កៅទលាក់មកអីអស់ហើយតើមេវាហៅនៅឯនៅឯសំបុកឆែតាន់អស់អញ្ចឹងមេបួតជើងតិចមានមេវាជើងវ៉ៅវ៉ៅមេវាអូមកក្នុងកៅរត់តាន់ភ្លើងយើងនេះកៅភ្លើងនៅក្រោមហើយហើយទីចាប់កៅមេចកៅមេកៅមេចជួយម៉ែចានអីទេមេឡើងហើពេញមេអាឡុងមេជួយកៅស្រីនេះឯទីគឺតាប្រច័នអីយោគាត់ដឹងដឹងទេវើអីដឹងដែរជួយអហុងបោយមេក្រយអីគួយគួយអីមែនកាក់នេះខោពីលើក្បាលចាដូចស្ងៀមកុំក្រោកអត់ក្រោកកុនអលីងទេចុះនឹងមកបាទបងប្អូនឯងដកតោងនេះកើតទេមកតិចហៅមកបុកខ្ញុំមួយបាទចាំបើកជួយបងកើតទេកាមេរ៉ាកាមេរ៉ារត់មុនមកកាមេរ៉ាកាមេរ៉ាតាតេម៉ែអើយម៉ែខ្ញុំនៅក្នុងផុកអូខេយូទូបកើតទេមកមកបុកច្បាំងយូហ្មងបានច្បាំងស្ទះវិញយោម៉ែអើយបានហើយលឿនដកថយលឿនលឿនមកកាន់ភ្លើងមកណាកាន់ភ្លើងណាកាន់ភ្លើង
ម៉ែអ្នកក្រោមអត់ទេវាមកបុកជាបើងអីឡើយលោទៅវឹតចុយវ៉ាគ្រូវុតគ្មានខ្លាចវិញទៀតមកបានិចដើមហ៎នៅធ្វើទៀតអោហូមអីរត់ចោលស្បែកជើងយ៉ាយយកនៅក្បែរគ្នាហ្នឹងឯងឃើញមិញឡៃធ្វើអីគេហ្នឹងរុះច្រើនតែតែមិនតិចទេវត់មិនតិចទេឡៃនៅខ្លះមកមើលណាយយណាយយអូមកកម្លៃស្ដាយកូននឹងអង្គុយទៅនៅស្ងៀមឲ្យទៅក្រៅវាឃើញវាដាច់ហើយជួយជួយអូយផ្លើងលេងយកផ្លើងទៅដេញវៃមេអោគ្រូវត្តនៅខាងក្រៅវត្តគ្រូវត្តគ្រូលេងតតចុយហើយឡោះមេដល់ងឹងពេញលើដៅមកមិញហៅមកបុករស់តិចឯងវិញយកអាស្លឹកអាយកអាច្បាំងនេះផ្ទះវាអត់ផុតមកហៅបំពុកបណ្ដោយបងខ្ញុំហៅមកមកក្បាលទាំងលឹកត្រឹកត្រជាតាមមុខគាត់ហៅមកគេបានឯចិនឯងទេមិញប្រលឹងចង់សក់ដែរអាណាគប់គេក្រញុកលេខភ្លើងចង់ឲ្យលាត់អស់បាត់ហើយបាទហងមកទៅដល់នៅនេះមកណាចាំមើលលេខហៅលើសក់ខ្ញុំមើលមកគ្រូពុតមើលអូម៉ាល់នេះមើលបានប៉ុណ្ណាខ្ញុំក្បងមិញពីរក្បងមិញមិនតិចទេនៅប៉ះពីនេះម៉េបាទមានមានម៉េមានអីទៀតបាទមើលលើកសំបុកតិចមើលលើកសំបុកតិចឃើញសំបុកមើលអូយណោម៉េម៉ែមកកូនម៉េណោមកកូនអូនមួយខ្ញុំដាក់ខឹងណែមើលសស្រីហ្នឹងកូនចូលវិញម៉េនេះបងអូអត់ហើយហ្នឹងដែរយកដែរនេះយកម៉ាល់អឺមើលមុខនេះយកម៉ាល់ទីអូជំនាញណាស់អូម៉ាល់យកម៉ាល់អ្នកយកទៅអូបងមកបុកខ្ញុំអាកាមេរ៉ាវិញណាអាឡូវយកបានណា2គីឡូមែនចុះបាន2គីឡូនោះម៉ែមួយទៀតនេះចុះម៉ាហេបងមើលដែរម៉ែតន់តនិចជាមួយគ្រូវត្តតន់តនិចអាបានណានេះមើលនេះម៉ែដល់ហៅបងមើលណាឃើញណាតោះឡាគ្រូវុតអូជំនាញអូបាក់នេះមេខ្លះចឹងអូ